ជម្រាបសួរលោកលោកស្រីទ្រូទាសិជនជាទីគោរពនៅក្នុងនីតិកសិកម្មរបស់អគ្គនាយកដ្ឋានទ្រូទាជាតិកម្ពុជានាពេលនេះកម្មវិធីរបស់យើងសូមលើកយកនៅបទយកាក្រោមចំណងជើងថាភាពជោគជ័យរបស់កសិករក្នុងការដាំដំណាំបន្លែបច្ចេកទេសកសិកម្មដែលធន់នឹងការប្រែប្រួលអាកាសធាតុមកផ្សាយជូនលោកលោកស្រីកញ្ញាទស្សនាស្វែងយល់ដូចតទៅបម្រែបម្រួលអាកាសធាតុជាបញ្ហាកំពុងតែកើតមានឡើងជាសកលបម្រែបម្រួលអាកាសធាតុនេះបង្កឲ្យមានគ្រោះរាំងស្ងួតភ្លៀងធ្លាក់មិនទៀងទាត់ឬគ្រោះទឹកជំនន់ណាស់កម្ពុជាជាប្រទេសមួយក្នុងចំណោមប្រទេសដទៃទៀតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលទទួលរងនូវផលប៉ះពាល់ខ្លាំងពីបម្រែបម្រួលអាកាសធាតុនេះព្រោះថាប្រជាជនកម្ពុជាភាគច្រើនប្រកបរបរចិញ្ចឹមជីវិតពឹងផ្អែកទៅលើវិស័យកសិកម្មនិងពឹងផ្អែកទៅលើទឹកភ្លៀងដោយបានឆ្លងកាត់វគ្គបណ្ដុះបណ្ដាលបច្ចេកទេសកសិកម្មថ្មីនេះពីមន្ត្រីជំនាញកសិកម្មនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ឆ្នាំងដោយសហការជាមួយកម្មវិធីផ្សព្វផ្សាយបច្ចេកទេសកសិកម្មថ្មីធន់នឹងបម្រែបម្រួលអាកាសធាតុហៅកាត់ថាអាស្បៃបានធ្វើឲ្យកសិករវ៉ុនគៀរស់នៅភូមិស្រែតាចេកខាងលិចឃុំអភិវឌ្ឍស្រុកទឹកផុសខេត្តកំពង់ឆ្នាំងក្លាយទៅជាកសិករគំរូនិងកំពុងអនុវត្តបានជោគជ័យលើការដាំដំណាំបន្លែតាមបែបបច្ចេកទេសថ្មីទំនើបទៅប្រើកៅស៊ូគ្រប់រងនិងប្រព័ន្ធដំណក់ទឹកក្រោយពីខ្ញុំទទួលបានការបណ្ដុះបណ្ដាលពីកម្មវិធីអាស្ប៉ាញនិងក្រសួងកសិកម្មគេចុះមកបណ្ដុះបណ្ដាលហ្នឹងខ្ញុំមានធ្វើតាមបច្ចេកទេសគេគឺខ្ញុំដាំអារេមានទៅយកដំណក់ទឹកហើយមានគ្រប់រងហើយវាការទទួលផលគឺខ្ពស់ជាងពីមុនព្រោះពីមុនខ្ញុំដាំតាមធម្មជាតិក្នុងមួយត្រឹងដូចគ្នាទទួលបានយ៉ាងច្រើនបំផុត50គីឡូការទទួលផលបានតិចណាហើយប្រើពលកម្មច្រើនប៉ុន្តែដល់ក្រោយពីបានខ្ញុំបានទទួលការបណ្ដុះបណ្ដាលនឹងរៀនខ្ញុំទទួលបានក្នុងមួយត្រឹងប្រហែលជាចាប់ពី2តោនកន្លះចុះមកបាទហើយពេលដែលផលខ្ញុំទទួលបានថវិកាខ្ញុំក៏វាកើនទៅតាមនឹងដែរហើយឥឡូវខ្ញុំថវិកានឹងខ្ញុំចង់ពង្រីកការដាំដុះទៅទៀតគឺខ្ញុំមានគ្រប់គ្រាន់តាំងពីកស៊ូតាំងពីដំណក់ទឹកអីព្រោះវាអត់ចោតដូចពីមុនកសិករវ៉ុនគៀបានធ្វើការបញ្យលប្រាប់ពីអត្ថប្រយោជន៍នៃបច្ចេកទេសដាំដុះដំណាំបន្លែដោយប្រើកស៊ូគ្រប់រងនិងប្រព័ន្ធដំណក់ទឹកយ៉ាងដូចនេះខ្ញុំពីមុនដែលខ្ញុំមិនតាន់ប្រើដំណក់ទឹកនឹងក៏ជួបការលំបាកប៉ុន្តែដល់ទៅពេលគេដឹងថាអាកាសធាតុយើងប្រែប្រួលដល់ខ្ញុំប្រើដំណក់ទឹកនឹងគឺខ្ញុំផលខុសពីមុនហើយសូម្បីតែត្រប់ពីមុនតែ1500គាត់ទៅប្រាំងមិញដល់អាពីលដែលគេខាក្តៅនឹងខ្ញុំ3000មួយគីឡូអញ្ចឹងខ្ញុំមួយថ្ងៃຕ້ອງ30គីឡូ40គីឡូដូចជាប្រព័ន្ធខ្ញុំក៏ដូចមានទឹកចិត្តដែរដោយពេលដែលឃើញពុកផលអានឹងមកពីអីមកពីអាកាសធាតុក្តៅយើងដាំខុសបច្ចេកទេសអត់ទទួលផលទេប៉ុន្តែដល់យើងមានអាកស៊ូគ្រប់រងមានអាដំណក់ទឹកនឹងគឺវាទទួលអាកាសធាតុប្រែប្រួលនឹងបានអញ្ចឹងវាគឺផលវាច្រើនហើយយើងនៅតែប្រើពេលវេលាតិចនឹងដូចខ្ញុំនិយាយអញ្ចឹងបាទការដាំដុះដំណាំតាមបច្ចេកទេសដែលធន់នឹងបម្រែបម្រួលអាកាសធាតុនេះអាចធ្វើឲ្យកសិករជាជ្រើសរើសពេលវេលារដូវកាលនៃការដាំដុះនិងជាជ្រើសរើសប្រភេទដំណាំសមស្របតាមតម្រូវការទីផ្សារទៀតផងយើងការដាំដុះនឹងតើយើងមើលពេលវេលាឬក៏
ថាពេលវេលាអញ្ចឹងចាទៅទីផ្សារខែណាដែលគេត្រូវការបន្លែអីខ្លាំងហើយដូចខ្ញុំនេះដែលយើងត្រូវការនឹងពោចាប់ពីខែ11ខែ12នឹងរហូតទៅដល់ខែ3ខែ4នឹងគឺត្រូវហើយដូចបន្លែពេញប៉ោះដូចជាត្រប់ដូចជារលាចអីត្រូវពោនៅទីផ្សារគេសម្បូរបន់សម្បូរការអីគេត្រូវការយកបន្លែអស់នឹងហើយបើនិយាយពីត្រប់ស្រួយគឺតាំងពីម្ជូរគ្រឿងក៏គេត្រូវអានឹងក៏រីក៏គេត្រូវអានឹងហើយម្លក់ក៏ត្រូវនឹងអញ្ចឹងយើងដាំមើលទៅតាមទីផ្សារដែរមិនមែនថាចេះតែដាំឲ្យបានផលហើយអត់ចូលទីផ្សារអត់ចុះទីផ្សារលក់អត់ដាច់ក៏យើងដាំទៅខូចប្រយោជន៍ដែរអញ្ចឹងខ្ញុំទំនោរពោដល់បងប្អូនដែលមានកម្លាំងពលកម្មគួរតែងាកមកការបង្កអង្កើនផលដាំដំណាំព្រោះទីផ្សារយើងវាមិនខ្វះទេរងាយមនុស្សវាកាន់តែច្រើនយើងដាំឲ្យតែត្រូវអាទីផ្សារទៅមិនដែលឃើញថាលក់សល់ផងទេមានតែយើងលក់មិនគ្រប់គ្រាន់អីគេដែលយើងដាំវាត្រូវតម្រូវការមនុស្សវាមិនគ្រប់បើថាម្នាក់ងាកទៅមកដាំដំណាំខ្ញុំថាមិនជីវភាពមិនខ្សត់ខ្សោយទេពីមួយថ្ងៃទៅមួយថ្ងៃអានោះដូចជាវល់ទទួលផលបានពីបលែប្រកាសមកទិញគេចុងកទិញកតុទិញអីសម្រាប់មន់ហើយផលដែលបានទុកដាក់ទៅវិញតើអាសរុបចេញមន់នឹងមកបានទុកដាក់ហើយនិយាយរួមបលែប្រកាសនឹងគឺសម្រាប់ទៅលើមន់ហើយយើងហូបប្រចាំថ្ងៃហើយកាយើងទិញសម្ភារៈប្រើប្រាស់ទិញទួញចំពោះទីផ្សារបន្លែដែលកសិករវ៉នគៀផលិតបានមានអតិថិជនទទួលស្គាល់និងមានការគាំទ្រជាហូរហែក្រោយពេលដែលអនុវត្តការដាំដុះបន្លែតាមបែបបច្ចេកទេសថ្មីនេះជីវភាពកសិករវ៉នគៀមានការប្រែប្រួលជាខ្លាំងកសិកររូបនេះមានជីវភាពធូរធារជាងមុននិងមានលទ្ធភាពទិញសម្ភារៈបន្ថែមពង្រីកការដាំដុះបានបន្ថែមទៀតជាបន្តបន្ទាប់ខ្ញុំរងថ្ងៃនេះគឺតឡាចរបស់ខ្ញុំនឹងតូចបំផុតជាមធ្យមរបស់វាគឺតូចបំផុត35គីឡូហើយដល់ធំ50គីឡូអានឹងនិយាយវាតឡាចហើយត្រប់ក៏30ពី20ទៅ3អានឹងមានត្រប់ស្រួយហើយត្រប់វែក4-10គីឡូត្រប់អាត្រប់ក្រាមមាសអាត្រប់ធំនឹងក៏4-10គីឡូអញ្ចឹងក្នុងមួយថ្ងៃប្រចាំរបស់ខ្ញុំគឺ70គីឡូជាងដែរហើយទីផ្សារ70គីឡូយើងមិនបាច់ប្រាប់ក៏យើងដឹងដែរព្រោះមកគីឡូ2000ហើយយើងឃើញហើយអញ្ចឹងអាការចាយវាយរបស់ខ្ញុំឥឡូវហើយពីមុនខុសគ្នាពីមុនដូចខ្ញុំនិយាយពីមុនចាយមួយថ្ងៃទៅ10000ហ្នឹងចង់រៀងខិចមុខខិចក្រោយឥឡូវដល់គ្រួសារខ្ញុំថាប៉ាវាចាយដូចធំណាយើងឥឡូវចូលលេងមួយថ្ងៃ40000 30000អីទៅហើយហើយយើងនៅមានប្រាក់សំណល់ហើយបង្កើនមុខរបរឲ្យកូនព្រោះយើងអត់មានចំណូលអីក្រៅពីការងារកសិកម្មនឹងទេអញ្ចឹងបានខ្ញុំចង់ថាអើយបងប្អូនដែលចំណាក់ស្រុកនឹងងាកមកដាំដុះដូចខ្ញុំទៅដើម្បីជីវភាពយើងហើយជីវភាពយើងក៏កើនយើងបានជួបជុំគ្រួសារយើងទៀតទោះបីឈឺស្កាត់គ្រួងារក៏យើងនៅចិត្តបងចិត្តប្អូនហើយថវិកាយើងអត់បាត់បង់ទេបាទលោកកៅសែប្រធានការិយាល័យកសិកម្មស្រុកទឹកផុសបានកោតសរសើរកសិករវ៉នគៀជាខ្លាំងដោយសារកសិកររូបនេះងាយនឹងទទួលយកបច្ចេកវិទ្យាថ្មីៗព្រមទាំងមានការឧស្សាហ៍ព្យាយាមនិងតស៊ូអំណត់ក្នុងការធ្វើកសិកម្មក
សិករវ៉នគៀត្រូវបានជ្រើសរើសជាប្រធានក្រុមកសិករគំរូទៀតផងវ៉នគៀហ្នឹងគាត់ជាប្រធាននៃក្រុមសាធុខេអអាកសិករគំរូបាទគាត់បានទទួលបច្ចេកទេសពីកម្មវិធីអាស្បាយក្នុងមន្ទីរកសិកម្មខេត្តកំពង់ឆ្នាំងយើងហ្នឹងគាត់ពីមុនគាត់ជាដាំជាលក្ខណៈដោយថាបុរាណទេបាទដល់ពេលយើងគាត់ចូលជាកម្មវិធីរបស់យើងទៅធ្វើឲ្យគាត់នឹងមានបច្ចេកទេសយើងចេះផ្ដាល់តិចតិចឲ្យគាត់ទៅធ្វើគាត់នឹងវាមានអាការរីចម្រើនច្រើនដូចជាគាត់ចេះដឹងខាងតាមបច្ចេកទេសរបស់ពួកយើងនោះជាប្រព័ន្ធដំណក់ទឹកជាកម្មវិធីគ្រប់រងជាមានស្បៃធ្វើត្រឿងទៅហ្នឹងបាទលោកលោកស្រីត្រូវតែសេចក្ដីទីគោរពបទយកការក្រោមចំណងជើងថាភាពជោគជ័យរបស់កសិករក្នុងការដាំដំណាំបន្លែបច្ចេកទេសកសិកម្មដែលធន់នឹងការប្រែប្រួលអាកាសធាតុដែលលោកលោកស្រីនិងកញ្ញាទើបបានទេសនាស្វែងយល់នាពេលអំបញ្ញមិញនេះចាប់តែប៉ុណ្ណេះកម្មវិធីរបស់យើងនឹងវិលមកជួបលោកលោកស្រីនិងកញ្ញាសាជាថ្មីម្ដងទៀតនាសប្ដាហ៍ក្រោយនៅពេលនេះនាងខ្ញុំរួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា